បាទសួស្តីសូមស្វាគមន៍ការចូលមកទស្សនាវីដេអូរបស់ Channel Master IT នៅក្នុងវីដេអូនេះ Master IT នឹងធ្វើការបង្ហាញអំពីតិចនិកនៃការប្រើប្រាស់រូបមន្តសាំលំអិតតែម្ដងរូបមន្តសាំគឺជារូបមន្តដែលយើងប្រើសម្រាប់ធ្វើការបូកច្រើនចំនួនចូលគ្នាដោយរាប់ចាប់តាំងពី2ចំនួនឡើងទៅឧទាហរណ៍នៅក្នុងនេះគឺខ្ញុំមានតារាងនៃផ្លែឈើបាទដែលមានចំនួនខុសៗគ្នាហើយខ្ញុំត្រូវការបូកសរុបចំនួនផ្លែឈើទាំងអស់នេះចូលគ្នាតើសរុបទាំងអស់ប្រមាណបាទយើងអាចធ្វើការបូកសរុបចំនួនផ្លែឈើទាំងអស់នេះតាមរយៈរូបមន្តសាំបាទជាដំបូងគឺយើងត្រូវវាយសញ្ញាស្មាតហើយយើងត្រូវវាយឈ្មោះរូបមន្តសាំបើកកញ្ចក់ជាទូទៅនៅក្នុងកម្មវិធី Microsoft Excel បាទនៅពេលដែលយើងវាយឈ្មោះរូបមន្តហើយបើកកញ្ចក់កម្មវិធីតែងតែបង្ហាញពីរបៀបនៃការអនុវត្តទៅលើរូបមន្តមួយហ្នឹងបាទឧទាហរណ៍រូបមន្តនេះគឺរូបមន្ត3អញ្ចឹងនេះគឺជារបៀបនៃការអនុវត្តមានន័យថាដើម្បីអាចប្រើប្រាស់រូបមន្ត3គឺយើងត្រូវអនុវត្តតាមនេះបាទអញ្ចឹងនៅក្នុងនេះគេណែនាំយើងទៅលើឲ្យយើងចុចទៅលើ number ទី1លេខដែលយើងចង់បូកទី1បន្តមកក្បៀសលេខដែលយើងចង់បូកទី2បន្តមកទៀតក្បៀសលេខដែលយើងចង់បូកទី3ក្បៀសលេខទី4ក្បៀសរហូតបន្តបន្តបាទឧទាហរណ៍នៅក្នុងនេះគឺយើងចង់បូកលេខ1នេះតោះមកយើងក្បៀសមកហើយចុចលើលេខដែលយើងចង់បូកមួយទៀតហើយក្បៀសទៀតបាទចុចលើលេខដែលយើងចង់បូកមួយទៀតក្បៀសបាទចុចបន្តទៀតហើយយើងបិទមកកញ្ចក់បាទហើយយើង enter មកយើងចេញចម្លើយបាទនេះគឺវិធីទី1ដែលខ្ញុំចង់បង្ហាញដែលវិធីនេះជាទូទៅគេអត់ប្រើនៅក្នុងការបូកលេខដែលមានលេខឲ្យជាប់គ្នាទេគេប្រើនៅវិធីផ្សេងទៀតដែលខ្ញុំនឹងបង្ហាញក្នុងពេលបន្តិចទៀតនេះណាបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបប្រើប្រាស់រូបមន្ត3ជាទូទៅដែលយើងប្រើប្រាស់រាល់ថ្ងៃឧទាហរណ៍នេះគឺជាតារាងនៃសាច់បាទដែលយើងមានចំនួនខុសៗគ្នាហើយយើងត្រូវការបូកសរុបដូចគ្នាដែរបាទអញ្ចឹងវិធីទី2ដែលយើងប្រើជាទូទៅគឺស្មាតហើយ3បើកវងចក់គឺយើងរែងតែម្ដងគឺយើងអូសទៅលើបាទលេខទាំង lain ដែលយើងចង់បូកដែលនៅជាប់ៗគ្នាទាំងអស់ហ្នឹងបាទអញ្ចឹងការអូសរែងនេះគឺអ្នកនរគ្នាអាចធ្វើការអូសពីលើមកក្រោមចេះក៏បានឬក៏យើងអាចធ្វើការចុចពីក្រោមទៅលើបែបនេះក៏បានដែរពីលើទៅក្រោមក៏បានពីក្រោមទៅលើក៏បានមួយណាក៏បានបន្តមកទៀតគឺយើងត្រូវបិទកញ្ចក់ហើយ enter បាទយើងទទួលបានចម្លើយបាទវិធីមួយទៀតនៅក្នុងការប្រើប្រាស់រូបមន្ត3យើងដាក់សញ្ញាស្មាមក3 SUM បើកកញ្ចក់បាទវិធីទី2នេះគឺយើងអាចទី1យើងត្រូវចុចទៅលើលេខដែលយើងចង់ចាប់ផ្ដើមបូកបាទហើយយើងចុច2បាទចុច2នឹងស្មើពាក្យថារហូតដល់សេលដែលយើងចង់បញ្ចប់បាទមានន័យថាយើងបូកចាប់តាំងពីជួរ i4 រហូតដល់ i7 បាទហើយយើងបិទកញ្ចក់ enter បាទយើងអាចប្រើវិធីនេះបានដូចគ្នាជាទៅទៅវិធីទាំងអស់នេះគឺគេប្រើក្នុងលក្ខណៈឬក៏នៅស្ថានភាពខុសគ្នាឧទាហរណ៍ថាយើងមានទិន្នន័យឬក៏ចំនួននេះអាចធ្វើមានវាច្រើនដល់រាប់ពាន់បាទដល់រាប់ពាន់ item អញ្ចឹងបើសិនយើងធ្វើការស្មើសាំធម្មតាឧទាហរណ៍ណាយើងដាក់ស្មើសាំបាទយើងត្រូវការអូម៉ាស់កន្លែងនេះចុះអូរហូតដល់1000អញ្ចឹង you ហ៎បាទ you អញ្ចឹងវិធីដែលលឿនបំផុតណាវិធីដែលលឿនបំផុតគឺគេអត់ប្រើវិធីអូសរែងបែបហ្នឹងទេបាទយើងប្រើវិធីបែបនេះឧទាហរណ៍អញ្ចឹងស្មើសាំបាទយើងចង់បូកចាប់ពីសេលណាចាប់ពីសេល i4 រហូតដល់បាទចុច2មក i100 បាទយើងអាចដាក់ i100 បាទ
មានន័យវាទៅឲ្យយើងអូតូហ្មងណាឧទាហរណ៍ឥឡូវខ្ញុំអនុវត្តជាក់ស្ដែងនៅកន្លែងនេះបងប្អូនអ្នកនរគ្នាមើលឧទាហរណ៍ខ្ញុំចង់បូកចាប់ពី J J2 រហូតដល់ J10 ចាំមើលវាចេញមិនណា J2 បាទចុច2មកដល់ J10 គឺវាស្លេកឲ្យយើងចឹងហ្មងណាបាទបិទមកកញ្ចក់ Enter ចុះអត់មានអីទេដោយសារក្នុងនេះអត់មានទិន្នន័យបាទនេះគឺរបៀបនៃការប្រើប្រាស់រូបមន្តសាំមួយទៀតនៅក្នុងនេះឧទាហរណ៍ថាខ្ញុំត្រូវការចង់បូកទាំងអស់នឹងចូលគ្នាដែលវានៅក្នុងត្រាង3នឹងផ្សេងគ្នាបាទខ្ញុំចង់បូកអានេះបូកអានេះបូកអានេះចូលគ្នាដោយប្រើប្រាស់រូបមន្តសាំបាទអញ្ចឹងដើម្បីបូកទាំងអស់នឹងចូលគ្នាយើងដាក់ស្មើ3បាទយើងប្រើវិធីទី1មិញដែលខ្ញុំបង្ហាញអ្នកទាំងគ្នាចុចលើលេខដែលយើងចង់បូកទី1បៀចុចលើលេខដែលយើងចង់បូកទី2បៀចុចលើលេខដែលយើងចង់បូកទី3បៀបាទវិធីនៃការប្រើប្រាស់នេះគឺជាវិធីសម្រាប់ស្ថានភាពបែបហ្នឹងនៅពេលដែលយើងចង់បូកលេខដែលស្ថិតនៅទីកន្លែងខុសៗគ្នាមិនស្ថិតនៅក្នុងរែងតែមួយឬក៏នៅជាប់ជាប់គ្នាយើងអាចប្រើវិធីនេះបាទយើងបិទពួកជាប់មកយើងអាចធ្វើការបូកបានណាបាទវិធីមួយទៀតឥឡូវនេះខ្ញុំត្រូវការបូកចំនួនទាំងអស់នេះចូលគ្នាបាទដោយមិនប្រើប្រាស់ចម្លើយនៅកន្លែងនេះទេបាទអញ្ចឹងយើងអាចបូកបានដូចគ្នាណាយើងដាក់មកស្មើ3បាទបន្តមកទៀតយើងសិលេចលើជួរដែលយើងចង់បូកទី1បាទនេះជួរដែលយើងចង់បូកទី1ហើយយើងអាចក្បៀសមកបាទជួរដែលយើងចង់បូកទី2ក្បៀសមកនិងជួរដែលយើងចង់បូកទី3បាទហើយយើងបិទកញ្ចក់ Enter បាទនេះគឺយើងទទួលបានចម្លើយដូចគ្នាណាបាទទាំងអស់នេះហើយគឺជាតិចនិចក្នុងការប្រើប្រាស់រូបមន្តសាំដែលខ្ញុំចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាបានយល់បាទអរគុណច្រើនសម្រាប់ការទស្សនា